ត្រីមេពូជពងកូនធំធំកំពុងរងគ្រោះថ្នាក់ដោយសារនេសាទខុសច្បាប់និងមានលក់នៅពេញទីផ្សារស្ទឹងត្រែងទន្លេមេគង្គលើខេត្តស្ទឹងត្រែងជាសម្បុកត្រីមេពូជធំធំដែលរស់នៅក្នុងអន្លង់ជ្រៅដើម្បីបង្កាត់ពូជពងកូនបន្តនៅរដូវភ្លៀងធ្លាក់ហើយក៏ដល់រដូវបិទនេសាទដែរតែគេសង្កេតឃើញថាប្រភេទត្រីមេពូជធំធំកំពុងរងគ្រោះថ្នាក់លក់ពេញនៅលើទីផ្សារសាមគ្គីស្ទឹងត្រែងចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែឧសភាមានភ្លៀងធ្លាក់ខ្លាំងជាប់គ្នាហើយក៏ជារដូវវស្សាឈានមកដល់ដែរភ្លៀងធ្លាក់ខ្លាំងធ្វើឲ្យទឹកទន្លេឡើងពពួកត្រីដែលរស់នៅតាមដងទន្លេមេគង្គលើជាប្រភេទត្រីមេពូជធំធំពងពេញពោះត្រូវបានអ្នកខ្លះនេសាទជាលក្ខណៈគ្រួសារនិងមួយចំនួនទៀតនេសាទលួចលាក់ដោយប្រើឧបករណ៍នេសាទខុសច្បាប់នៅក្នុងរដូវបិទនេសាទអាជីវករលក់ត្រីនៅផ្សារសាមគ្គីស្ទឹងត្រែងបានឲ្យដឹងថានៅខេត្តស្ទឹងត្រែងពេលដែលមានភ្លៀងធ្លាក់ខ្លាំងទឹកទន្លេរើបឡើងបន្តិចត្រីសម្បូរសុទ្ធសឹងតែជាប្រភេទត្រីធំធំពងពេញពោះដែលមានទម្ងន់មួយក្បាលរហូតដល់1.10គីឡូក្រាមក៏មានដែរអាជីវករបានបញ្ជាក់ថាត្រីដែលគេនេសាទបានភាគច្រើនមានដូចជាប្រភេទត្រីក្អែកត្រីតនែលត្រីប្រាត្រីពោត្រីដំរីត្រីឆ្កោកត្រីកេះត្រីប៉ាវ៉ាកូនត្រីប៉ាស្អីតូចៗជាពិសេសត្រីព្រួលមួយមួយពងពេញពោះមានទម្ងន់មួយក្បាលរហូតដល់7-10គីឡូក៏មានដែរតម្លៃវិញក៏រៀងថោកដែរ1គីឡូចាប់ពី14,000រៀលតែប៉ុណ្ណោះនៅព្រឹកថ្ងៃទី23ខែឧសភានេះសាច់ស្អាតភ្លឺរលោងមានស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ